គនកម្លោះកម្ពុជាសម្ណាងគនកម្លោះកម្ពុជាសម្ណាងជាងគេលោករៀបការប្រពន្ធម្ដងពីរនៅក្នុងថ្ងៃតែមួយថ្មីថ្មីនេះផ្ទូកាចែករំលែកពេញម្ដងសង្គមក្រៅពីគនកម្លោះម៉ាឡេស៊ីម្នះបានធ្វើឲ្យប្រព្រឹត្តជាចលនអ្នកចរណាននិងប្រេងឫស្ណាររបស់គាត់ព្រោះរៀបការបានប្រពន្ធពីរនៅក្នុងពេលតែមួយជាពិសេសគនឈ្មោះដែលមានរូបរាងស្រស់ស្អាតតាមទីផង បងតើការីកាបាននឹងដឹងថាកូនកំឡោះរូបនេះគឺមានឈ្មោះថាណាន់ដាកូនក្រមុំឈ្មោះថាបាសេឡានិងឈ្មោះសេលីអ្នកទាំងបីជាជនជាតិម៉ាឡេស៊ីតើកូនភលោះទាំងពីរនេះបានចូលចិត្តនិងឆ្ល lãi បរោះរូបនេះដោយគ្នាផ្ដាច់បាត់ហើយវាមិនមែនជារឿងចម្លែកនោះទេដែលបរោះកាន់ផ្សាសនាអ៊ីស្លាមអាចយកប្រពន្ធបានច្រើនបែបនេះជាពីសាគឺពួកនាងមិនចង់ឲ្យកូនកំឡោះពិបាកក្នុងការជ្រើសរើស ហើយដូច្នេះហើយទើបសម្រាប់จัดរៀបការទាំង៣អ្នកជាមួយគ្នាបាទដោយមិនមានអ្នកណាចរណានអ្នកណាបាទតាចម្ពោះរឿងមុខងារឬក៏មុខរបរនឹងត្រួតសម្បត្តិពួកគេសូមមិនបញ្ចេញដែលសារភាពអត្តជនរបស់ពួកគេបច្ចនាមិញមហាជនចរណានក៏បានចូលរួមសាតோដោយខ្លះក៏បានលួចរណែននិងផលសំណានរបស់គុនកំឡောដែលเรียกការម្ដងបានប្រពន្ធ២អ្នកសតែស្អាតស្អាតដែលក៏មិនផ្លិច បាទបចប់ពាក្យជុនបោឲ្យអ្នកទាំង៣នោះនៅមានសុភមង្គលនោះទេបាទពតិជាមធម្មតាទេបងប្អូនហើយបាទបាកាម្ដងបានប្រពន្ធ២និយាយទៅប្រពន្ធស្អាតស្អាតទេបងប្អូនហើយនិយាយទៅគឺកូនកំឡោះកំពូសម្ដែងណាបាទកាម្ដងបានប្រពន្ធ២ហើយបាទប្រពន្ធនឹងគឺជាកូនភលោះបងប្អូនភលោះទៀតបងប្អូនបាទនិយាយសម្ដែងជាប់មែនតតែម្ដងបាទហើយបរមីនេះដែរគឺមានតែប្រណេតទេបាទសូមអរគុណសូមជម្រាបលា